ដើម្បីយល់ដឹងថាការស្អប់ពធរការទ្រុសធរប្រកាសជាវិនិច្ឆ័យហ្នឹងក៏យើងត្រូវស្គាល់ពាក្យថាធរហ្នឹងសិនមែនទេបន្តែតែធរហ្នឹងជាអីហ្នឹងមែនទែនពាក្យធរហ្នឹងគឺមានអត្តន័យជ្រាលជ្រៅវែងឆ្ងាយណាស់ពាក្យធរមួយម៉ាត់គឺធម្មជាតិពាក្យធម្មម៉ាត់ណាគឺធម្មជាតិគឺជាច្បាប់កុសលអកុសលអព្យាក្រឹតអីគឺថាធរទាំងអស់អ្វីគ្រប់យ៉ាងដែលកើតឡើងនៅក្នុងកើតហើយរលត់ទៅវិញទាំងអស់ហ្នឹងគឺជឿជាពធរហើយតាមនិយាយមកបែបទៀតថារូបវេទនាសញ្ញាសង្ខារវិញ្ញាណទាំងអស់ហ្នឹងគឺធរហើយរូបធរនាមធរគឺធរអញ្ចឹងពាក្យថាធម្មម៉ាត់គឺសំដៅដល់អ្វីគ្រប់យ៉ាងទាំងអស់គឺធរធរហ្នឹងគឺជាអ្វីទាំងអស់ប៉ុន្តែក្នុងខ្លឹមសារមកបែបទៀតដែលពាក្យថាបធរហ្នឹងធម្មៈហ្នឹងគឺធរៈធាធម្មៈហ្នឹងបធរដែលក្នុងន័យដោយឡែកទៅថាក្នុងខ្លឹមសារទៅថាអ្នកទ្រុសធរស្អប់ធរប្រកបជាវិនិច្ឆ័យនោះគឺសំដៅដល់ធរដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានប្រកាសសម្ដែងហើយជាស្វាខាដូចយើងសូត្រថាស្វាខាតោវិកវេតាធម្មោណាបធរគឺព្រះបរិយត្តិធរហ្នឹងព្រះបរិយត្តិធរប្រណប្រលោកកតរៈធរហ្នឹងគឺព្រះសម្មាសម្ពុទ្ធបានសម្ដែងដោយល្អហើយណាប្រណប្រលោកកតរៈធរហ្នឹងបានន័យថាមគ្គ4ផល4នពៀន1ដាពៈលោកហ្នឹងបានន័យថាអ្នកវៈហ្នឹង9ណាប់លោកកតរៈធរហ្នឹងគឺធរដែលឆ្លងចាក់លោកហ្នឹងមាន9ហ្នឹងគឺព្រះសម្មាសម្ពុទ្ធបានសម្ដែងដោយល្អហើយនិយាយមកបែបនេះគឺខ្លឹមសារទូទៅដែលជាពាក្យព្រៀនប្រដៅដែលព្រះពុទ្ធបានសម្ដែងហើយហ្នឹងឲ្យឈ្មោះថាបធរអញ្ចឹងមានន័យថាការដែលយើងស្អប់បធរទ្រុបធរហ្នឹងគឺប្រកាសជានាំអវិនិច្ឆ័យពីព្រោះបធរគឺជាមេគាដឹកនាំជីវិតឆ្ពោះទៅរកភាពរីចម្រើនបើយើងនិយាយមកបែបនេះតាមបែបសង្គមវិញប៉ុន្តែនិយាយថាបធរគឺច្បាប់គឺវិន័យណាបើយើងគោរពបើយើងអត់គោរពច្បាប់អត់គោរពវិន័យវាទាច្បាប់រដ្ឋប្រទេសមួយមួយរដ្ឋធម្មនុញ្ញអញ្ចឹងណាកម្ពុជាយើងមានរដ្ឋធម្មនុញ្ញឧទាហរណ៍ថាពលរដ្ឋមិនគោរពច្បាប់រដ្ឋធម្មនុញ្ញយើងសួរមើលថាតើវិន័យឬក៏អត់ត្រូវបានត្រូវវាទៅជាយ៉ាងណាវាត្រូវគេស្អប់ត្រូវគេអីទៅត្រូវប៉ូលីសចាប់ទៅដាក់ឃុំឃាំងអីចេះទៅទោសខ្លះវាទៅតាមកម្រិតនឹងជាប់គុកមួយជីវិតអញ្ចឹងឧទាហរណ៍ណានឹងឯងអញ្ចឹងគឺថាការទ្រុសធរការស្អប់ធរទៅគឺប្រកាសជានាមអវិនិច្ឆ័យហើយព្រះពុទ្ធព្រះអង្គសម្ដែងថាធម្មោហវេរកតិធម្មចារីណាធរតែងរិះសាបុគ្គលអ្នកប្រព្រឹត្តនធរធរដែលគេប្រព្រឹត្តល្អហើយរមែងនាំសេចក្ដីសុខមកឲ្យណែគឺថាអ្នកប្រព្រឹត្តធម៌រមែងបាននៅសេចក្ដីសុខសេចក្ដីចម្រើនហ្នឹងគឺខ្លឹមសារទី1តាក់ទងទៅនឹងការស្អប់ធរការទ្រុសធរប្រកាសជាវិនិច្ឆ័យហើយក៏ប៉ុន្តែមែនទែនអ្នកខ្លះអាចថាយើងនៅក្នុងសង្គមមនុស្សវាមានមនុស្សច្រើនបែបច្រើនយ៉ាងប៉ុន្តែអ្នកខ្លះថាក៏មិនដឹងថាធរជាស្អីទៅអ្នកខ្លះដោយអំណាចអកុសលកិលេសពីអតីតជាតិមកច្រើនផងទៅឧបនិស្ស័យសាងសំមកទៅវាខ្វះខាតយ៉ាងណាយ៉ាងណាអញ្ចឹងទៅគឺថាទោះបីជាមិត្តភ័ក្តិខំប្រយ៉ែប្រយល់ឬក៏ម៉ែឪគ្រូអាចារ្យឯខំអប់រំទូមានយ៉ាងណាក៏ដូចជាមិនទៅតាមកន្លងទេអាហ្នឹងវាតកតងឧបនិស្ស័យផ្សេងផ្សេងទៀតណាការសំតភពតជាកំណត់មកអញ្ចឹងទៅប៉ុន្តែជារួមជាគោលការណ៍ជារួមគឺថាបុគ្គលដែលទ្រុសធរស្អប់ធរឲ្យវិនិច្ឆ័យហ្នឹងគឺហ្នឹងទី1ទី2តកតនទៅនឹងការសេពគប់នឹងជនជាអសប្បរោះហើយលោកបន្តែមយល់យ៉ាងម៉េចដែរតកតនឹងការសេពគប់ជនជាអសប្បរោះហ្នឹងមានអីចង់បន្ថែមតិចទេតើវាប្រកាសជាវិនិច្ឆ័យដែរទេមើលទៅក្រៅសូមអរគុណសម្រាប់មួយយើងកាលណាតែសេពគប់បុគ្គល2ជាអសប្បរោះហ្នឹងព្រោះអសប្បុរសមនុស្សដែលគ្មានការសម្ដោះចំសម្រាប់អ្នករតីគ្មានការយោគយល់សម្រាប់អ្នករតីជាមនុស្សដែលនាំឲ្យយើងវិនាសជាមនុស្សដែលសង្គមមិនរាប់រងកាលណាតែយើងទៅសែបគប់មនុស្សប្រភេទហ្នឹងហើយ
គឺមិននាំឲ្យចម្រើនខ្លួនទេការសប្បុរសគឺមនុស្សមិនល្អណាមនុស្សមិនល្អហ្នឹងហើយក្នុងន័យទូទៅគឺក្នុងន័យសាមញ្ញដែលស្រួលគឺថាមនុស្សអត់ល្អប៉ុន្តែបើយើងនិយាយតាមឲ្យស៊ីជម្រៅបន្តិចតាមពាក្យអសប្បុរសហ្នឹងណាអសប្បុរសបើយើងនិយាយពីសប្បុរសសិនសັບសប្បុរសសបជំបសអុរសមែនទេសពុរិស័កភាសាបាលីហ្នឹងគឺសត្វតែមានមូលហេតុមានហេតុមានបច្ច័យមានធាតុមានអីចឹងហ្នឹងណាបបបត់មានសັບវិជ្ជមានបច្ច័យមានអីចឹងទៅអាគុំមានអីចឹងទៅសពបែបនឹងតាមបើវិយកបល័យបើសពបរោះបានន័យថាសន្តោពុរិសោសន្តោពុរិសោទៅជាសពពុរិសោបានន័យថាសពបរោះហ្នឹងគឺអ្នកមានអ្នកស្ងប់កាយស្ងប់វិចារស្ងប់ចិត្តអ្នកដឹកនាំអប់រំខ្លួនឲ្យបានល្អហើយដឹកនាំអប់រំអ្នកដទៃឲ្យបានសុខបានចម្រើនបានស្ងប់កាយស្ងប់ចិត្តទៀតអានឹងគេហៅថាសពបរោះដល់តែអសពបរោះហ្នឹងបានន័យថាអ្នកប្រព្រឹត្តមិនល្អដោយកាយដោយវិចារដោយចិត្តហើយអ្នកដែលប្រព្រឹត្តល្អមិនល្អដោយកាយដោយវិចារដោយចិត្តទៅបុគ្គលណាទៅសេពគុវាទៅតាមនឹងហើយទៅតាមនឹងហើយមែនទែនទៅដើមកំថាឡាយមនុស្សសំបីតែសត្វសេពគុមួយមនុស្សក៏ប្រែប្រួលដែរណារហូតដល់សំបីតែដើមឈើរុក្ខជាតិសេពគុគ្នាក៏មានការប្រែប្រួលដែរដើមស្លែងយើងយកទៅដាំបដូរពេជ្រអីយើងយកទៅដាំក្បែរឈើផ្សេងក៏ប្រែប្រួលដែរណាពូជក៏ហត់ពូជសដាំដាំក្បែរគ្នាក៏ឆ្លងគ្នាដែរហ្នឹងរុក្ខជាតិផងហើយសេពគប់មួយមនុស្សជាមួយសត្វក៏ចឹងដែរអញ្ចឹងតម្រាំមនុស្សទៀតគឺថាងាយនឹងឆ្លងគ្នាណាអញ្ចឹងការសេពគប់នេះសំខាន់ណាស់នៅក្នុងមង្គលសោតមង្គលទី1គឺអសេវនាជាពាលានឹងនេះការមិនសេពគប់នៅបកុលពាលគឺអសបរោះនឹងហើយពាលគឺជាមង្គលដ៏អត់ដំអញ្ចឹងការសេពគប់អសបរោះនាំឲ្យវិនិច្ឆ័យពីព្រោះនៅក្នុងខ្លឹមសារបឋមកលែងព្រះពុទ្ធព្រះអង្គសម្ដែងអំពីវុទ្ធិធម៌ប៉ុន្តែមាន4គឺទី1សេពគប់សប្បុរសណាសេពគប់សប្បុរសសប្បុរសសាងសេវសេពគប់សប្បុរសទី2ស្ដាប់ធម៌របស់សប្បុរសនឹងសัทធម្មសវនៈណាស្ដាប់ធម៌របស់សប្បុរសនឹងទី3គឺតម្កល់ខ្លួនឲ្យបានល្អតម្កល់ខ្លួនតម្កល់សតិឲ្យបានល្អប្រព្រឹត្តខ្លួនឲ្យបានល្អធ្វើខ្លួនឲ្យសមតម្កល់ខ្លួននឹងទី4គឺប្រតិបត្តិបានសេពគប់សប្បុរសហើយបានស្ដាប់ពាក្យរបស់សប្បុរសហើយតម្កល់ខ្លួនតាំងសតិយកចិត្តទុកដាក់បានល្អហើយប្រតិបត្តិតាមពាក្យនឹងទៀតនឹងសេចក្តីរីកចម្រើនរបស់បុគ្គលណានីមួយនោះគឺនឹងកើតឡើងជាប្រកបអញ្ចឹងការសេពគប់សប្បុរសនេះគឺរឿងសំខាន់ការសេពគប់សប្បុរសនេះអាចនាំឲ្យយើងបានសុខក្នុងជាតិនេះផងរហូតដល់សុខដល់ព្រះនិព្វានក៏ដោយសារតែមានកល្យាណមិត្តមានសប្បុរសនៅដែរអញ្ចឹងការសេពគប់អសប្បុរសវិញប្រកបជានាំឲ្យវិនិច្ឆ័យហើយនៅក្នុងសង្គមយើងងាយប៉ុន្តែតាមដែលយើងមើលទៅពិសេសបងប្អូនយុវវ័យត្រូវតែចាប់អារម្មណ៍រឿងការសេពគប់នឹងមែនទែនពីព្រោះវ័យយើងជាបឋមវ័យជាវ័យជំទង់មកដឹងក្តីចាប់ដើមដឹងក្តីមកគឺបានន័យថាការយល់ដឹងរបស់យើងបបិសោតរបស់យើងអត់តាន់គ្រប់គ្រាន់ហើយអញ្ចឹងទៅយើងអាចនឹងលងជាមួយនឹងការសេពគប់នឹងអញ្ចឹងហើយបានគេវ័យគេចែកជា3បឋមវ័យមជ្ឈមវ័យបច្ចមវ័យបាទធម្មវ័យនឹងគឺប្រឹងរៀនសិនទៅរៀនបដារៀនចេះបដាទទួលបានការអប់រំពីសាលាពីមេតាបៃតាផងរៀនចប់ក៏អាកាយតាគំនិតហ្នឹងក៏វាទៅជាចាស់ទុំហ្នឹងណាតែចេះចាស់ទុំហ៎តែរៀនសូត្រចេះដឹងទៅគំនិតចាស់ទុំហ៎តែបើមិនតាន់ចេះដឹងទេអាចនឹងភាកច្រើនគឺមិនចាស់ទុំហ៎ហើយបើជួនកាលអ្នកខ្លះទៀតសើបគប់ទៅខាតរៀនខាតសូត្រខាតប្រយោជន៍ច្រើនមែនទេនៅក្នុងសង្គមនេះបាទ